តើរុនសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍ពីទីក្រុងភ្នំពេញហើយយើងនឹងសិក្សាជាមួយគ្នានៅទំព័រថ្មីគឺទំព័រទី94ដែលនិយាយអំពី comment apprendre le français ទីចង់សួរយើងជាភាសាខ្មែរថាតើពួកគាត់រៀនភាសាបារាំងយ៉ាងដូចម្ដេចណា comment ហ្នឹងយ៉ាងដូចម្ដេចយ៉ាងដោយរបៀបណាណាចឹងគេដាក់ថា Darlene សុខានិងវិទូ អូខេ étudiant francophone ជាសិស្សរៀនភាសាបារាំងអូខេចឹងបន្ទាប់មកអ្នកនរគ្នាឃើញគេដាក់ដំបងឈ្មោះដំបងគេហ្នឹងគឺ Darlene ណាអ្នកនរគ្នាឃើញអត្ថបទមួយណាអត្ថបទមួយចឹងមានប្រហែលមានក្នុងហ្នឹងមានតួអង្គ3គឺ Darlene សុខានិងពិទូឥឡូវយើងក៏លេខទៅមើលតួអង្គទី1គេនិយាយថាម៉េច Darlene est étudiante au département d'études francophones de l'université royale de Phnom Penh មានន័យជាភាសាខ្មែរថា Darlene គឺជាសិស្សនៅ département ភាសាបារាំងណានៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញ Sokha est élève ingénieur à l'Institut de technologie du Cambodge ហើយ Sokha គឺជាសិស្សផ្នែកវិស្វករនៅយើងហៅ techno ណាហ្នឹងឯងហើយ Pitou est étudiant à l'université des sciences de la santé ហើយ Pitou គឺជាសិស្សដែលសិក្សានៅសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលណាវិទ្យាសាស្ត្រសុខាភិបាល OK ces trois étudiants ont des bonnes notes ណា ces trois étudiants ont des bonnes notes មានថាសិស្សទាំង3ហ្នឹងមានបន្ទុកល្អណាណាបន្ទុកគាត់ខ្ពស់ណា ils parlent très bien français គាត់ពួកគាត់និយាយភាសាបារាំងបានល្អ comment apprennent-ils le français ថាតើពួកគាត់រៀនភាសាបារាំងយ៉ាងដូចម្ដេចអូខេអញ្ចឹងសកាសែត Cambodge ហ្នឹងណា Cambodge ណាអ្នកគ្នាឃើញគេដាក់អក្សរខ្មៅៗដល់ Cambodge ហ្នឹងគេធ្វើការសម្ភាសសិស្សទាំង3ហ្នឹងគេចង់ដឹងថាគាត់រៀនបារាំងយ៉ាងម៉េចបានបកកាយម្លេះណាចឹងដែលថា Cambodge bonjour Darlene merci de venir à Cambodge pour parler avec nous សួស្តី Darlene អរគុណដែលអញ្ជើញមកធ្វើការសម្ភាសជាមួយនឹងទស្សនាវដ្តីឬក៏កាសែតខ្ញុំមិនដឹងទេ Cambodge ជាមួយពួកយើង comment apprendre-tu le français តើអ្នករៀនភាសាបារាំងយ៉ាងដូចម្ដេចដែរចឹងកាសែតគេសួរណាហើយ Darlene គាត់ឆ្លើយថា j'aime beaucoup ខ្ញុំចូលចិត្តណា le français ភាសាបារាំងខ្ញុំចូលចិត្តមែនទែន je veux être professeur ខ្ញុំចង់ក្លាយខ្លួនជាគ្រូបង្រៀន le soir ពេលយប់ je rentre à la maison et je fais mes devoirs ចឹងជារៀងរាល់យប់ខ្ញុំត្រឡប់ទៅផ្ទះវិញគឺខ្ញុំធ្វើលំហាត់ណាធ្វើកិច្ចការផ្ទះកិច្ចការសាលា à midi នៅពេលរសៀលឬក៏ម៉ោង12 je déjeune chez moi et je regarde le journal de TV5 2 អូខេអញ្ចឹងនៅថ្ងៃត្រង់ខ្ញុំទៅញ៉ាំអាហារនៅផ្ទះញ៉ាំអាហារថ្ងៃត្រង់ណានៅផ្ទះហើយខ្ញុំមើលកាសែតឬក៏មើលព័ត៌មាននៅលើទូរទស្សន៍ប៉ុស្តិ៍លេខ5របស់បារាំងណា Cambodge et toi Sokha អញ្ចឹង Cambodge ហ្នឹងគេកលេចទៅសួរសុខាវិញគេសម្ភាសសុខាវិញណាគេដាក់ថា Sokha អញ្ចឹងសុខាគាត់ឆ្លើយថា moi j'étudie avec des élèves laotiens et vietnamiens មានថាខ្ញុំបានរៀនជាមួយនឹងសិស្សជនជាតិឡាវនិងជនជាតិវៀតណាម on parle toujours en France ពួកយើងនិយាយភាសាបារាំងរាល់ថ្ងៃ le samedi ថ្ងៃសៅរ៍ je suis libre ខ្ញុំទំនេរ je vais à la bibliothèque francophone de EITC ណាចឹងនៅថ្ងៃសៅរ៍ហ្នឹងខ្ញុំទំនេរហើយខ្ញុំទៅបណ្ណាគារបណ្ណាល័យfrancophone ហ្នឹងបណ្ណាល័យភាសាបារាំងហ្នឹងនៅសាកលវិទ្យាល័យ techno អូខេ je lis le journal Cambodge ហើយខ្ញុំក៏អានផងដែរនៅកាសែត Cambodge ណាទី3 Cambodge et toi Vitou ណាគេសួរទៅ Vitou ម្ល៉េះចុះ Vitou អ្នកឯងធ្វើម៉េចបានរៀនបារាំងចេះណាសំណួរតារាទេ Vitou moi j'écoute la radio France internationale ដែលយើងហៅ RFI ណាខ្ញុំស្ដាប់វិទ្យុបារាំងអន្តរជាតិ le matin នៅពេលព្រឹក et
je rencontre mes amis francophones le soir ហើយយប់ឡើងខ្ញុំជួបជាមួយមិត្តភ័ក្តិជនជាតិបារាំងមិត្តភ័ក្តិដែលនិយាយភាសាបារាំងដែលពួកគាត់រៀនបារាំងហ្នឹងនៅពេលយប់ au cinéma du sans culturel français នៅមជ្ឈមណ្ឌលវប្បធម៌ភាសាបារាំងអូខេនៅរោងកុននៃមជ្ឈមណ្ឌលវប្បធម៌ភាសាបារាំងអូខេអញ្ចឹងខាងក្រោមគេដាក់ថា et toi comment fais-tu pour apprendre le français អញ្ចឹង et toi ហ្នឹងគេសួរមកយើងថាតើអ្នកឯងរៀនបារាំងហ្នឹងរៀនយ៉ាងម៉េចដូចម្ដេចដែរហេតុអីបានអ្នកឯងរៀនមិនចេះមូលហេតុអីរៀនយ៉ាងម៉េចបានរៀនមិនចេះណាឧទាហរណ៍ណាអញ្ចឹងទី1នេះគេដាក់នេះលេខ1អ្នកនរគ្នាពេលអ្នកនរគ្នាអានចំមកឃើញលេខ1ឃើញលេខ2ណាអញ្ចឹងនេះគេបញ្យល់នេះTV សាយគឺជាស្ថានីយទូរទស្សន៍បារាំងអន្តរជាតិដែលនេះមិនបាច់អានទេគេគ្រាន់តែដាក់ឯកសារយោងទេណាពីលេខពេលខាងចុងនេះមានលេខ1លេខ2ហ្នឹងគេបញ្យល់ដល់អ្នកនរគ្នាយល់ថាអក្សរកាត់ហ្នឹងមានន័យថាម៉េចអូខេអញ្ចឹងនេះជាមូលហេតុដែលគេរៀនបារាំងដែលចេះណាហើយវានៅមានមូលហេតុច្រើនទៀតដែលគេមិនបានរៀបរាប់អស់ហើយព្រោះគេមានពេលវេលាខ្លីក្នុងការសម្ភាសន៍អញ្ចឹងទំព័រទី94នេះគឺជាទំព័រនៃចុងមេរៀនទី13ណាយើងចប់មេរៀនទី13ណាទំព័រនេះហើយយើងក្រឡេកមកមើលទំព័រទី95ដែលនិយាយអំពី le correspondant មានន័យថាការទទួលខុសត្រូវណាការទទួលខុសត្រូវឬក៏ការឆ្លើយតបអូខេទំព័រទី95មេរៀនថ្មីណាគឺមេរៀនទី14ណា leçons 14អូខេអញ្ចឹងរាល់មេរៀនរាល់ការចាប់ផ្ដើមនៃមេរៀននីមួយៗគឺនិយាយអំពីសន្ទនាអូខេអញ្ចឹងឥឡូវយើងអានសន្ទនាទាំងអស់គ្នា Ma chère Tévi ណា Tévi ជាទីស្រឡាញ់ Qu'est-ce que tu fais តើឯងកំពុងធ្វើអីគេ Je lis une lettre de Pierre ខ្ញុំកំពុងតែអានសបុតមួយដែល Pierre គេផ្ញើមក C'est mon correspondant français il habite à Paris គេគឺជាមិត្តភ័ក្តិម្នាក់នៅបារាំងហើយគាត់រស់នៅទីក្រុងប៉ារីអូខេ Qu'est-ce qu'il fait ហើយគាត់ធ្វើអីគេ Il va au collège comme nous អូយគាត់ជាសិស្សនៅវិទ្យាល័យដូចយើងដែរហ្នឹង Il joue aussi au football ហើយគាត់ក៏លេងបាល់ទាត់ដូចយើងដែរ Il apprend l'anglais et il fait de la musique គាត់រៀនអង់គ្លេសខ្លះដែរហើយគាត់ចូលចិត្តតន្ត្រីណាគាត់លេងតន្ត្រីផងគាត់ចង់ខ្លាយខ្លួនជាតន្ត្រីផងណាគាត់លេងតន្ត្រី Super អូលយមែនតើវិញ Et toi Qu'est-ce que tu réponds ហើយចុះឯងឆ្លើយគាត់តបទៅគាត់វិញថាម៉េច Je ne sais pas អូខ្ញុំអត់ដឹងដែរណា Je n'ai pas l'idée ខ្ញុំអត់ដូចអត់មានយោបល់អីសោះនេះអត់មានកំណត់អីសោះនេះមិនដឹងថាត្រូវផ្ញើអីចឹងណា Allez commencez la lettre Ok, làចាប់ផ្ដើមសរសេរទៅចាប់ផ្ដើមសរសេរសបុតមើល Cher Pierre Pierre ជាទីស្រឡាញ់ A ភ្នំពេញ ពីទីក្រុងភ្នំពេញ Le matin je me préfère et je vais à l'école en vélo ជារៀងរាល់ព្រឹកខ្ញុំរៀបចំខ្លួនហើយខ្ញុំទៅសាលាដោយជិះកង់អូខេ À 11h នៅម៉ោង11 je rentre à la maison ខ្ញុំត្រឡប់ទៅផ្ទះវិញ et je déjeune avec mes parentsហើយខ្ញុំញ៉ាំអាហារថ្ងៃត្រង់ជាមួយឪពុកម្ដាយរបស់ខ្ញុំ L'après-midi នៅរសៀល Je me repose ខ្ញុំក៏សម្រាកបន្តិចទៅ À 15h នៅម៉ោង3ឬក៏ម៉ោង15 Je fais mes devoirs ខ្ញុំធ្វើលំហាត់របស់ខ្ញុំធ្វើកិច្ចការដែលលោកគ្រូដាក់ឲ្យពីសាលាហ្នឹងរបស់ខ្ញុំណា Ce soir je dîne et je regarde la télévision នៅពេលយប់ខ្ញុំទទួលទានអាហារពេលល្ងាចបន្ទាប់មកខ្ញុំក៏មើលទូរទស្សន៍ Je me couche à 9h ហើយខ្ញុំចូលគេងនៅម៉ោង9យប់ Voilà la lettre est finie អូខេសបុតបានសេចប់ហើយអូខេនេះជាការសន្ទនានៃមេរៀននៃការចាប់ផ្ដើមមេរៀនទី14របស់យើងហើយសង្ឃឹមថាអ្នកទាំងអស់គ្នាអាចឆ្លើយឆ្លងសម្បត្តិជាមួយនឹងមិត្តភ័ក្តិដែលរស់នៅប្រទេសបារាំងណាអ្នកទាំងអស់គ្នាត្រូវដឹងថាសម្បត្តិមានន័យខ្លាំងជាងការសរសេរសារដែលអ្នកនរគ្នាប្រើរាល់ថ្ងៃនេះណាប្រើរាល់ថ្ងៃហ្នឹងណាសម្បត្តិសម្រាប់ប្រជាជនបារាំងគឺមានន័យបំផុតប្រជាជននៅអឺរ៉ុបគឺមានន័យបំផុតសម្បត្តិគឺមានន័យជាងអាសាអេឡិចត្រូនិកទុនភ្លុនអាចបញ្ជាក់ពីយល់គ្រប់សពណាបើនិយាយពីស្នេហាវិញគឺជ្រាលជ្រៅមែនទែននៅក្នុងការសរសេរសម្បត្តិណាអញ្ចឹង
ប្រអប់សបុតនៅក្នុងប្រទេសបារាំងតាមផ្ទះប្រទេសបារាំងនីមួយៗហ្នឹងសិតតែមានសបុតរាល់ខែរាល់ពេលរាល់ថ្ងៃគេសរសេរទោះបីតិចក្តីច្រើនក្តីគឺគេសរសេរសបុតឆ្លើយឆ្លងគ្នានៅពេលដែលអ្នកគ្នាសរសេរសបុតណាគឺអ្នកគ្នាដាក់ចិត្តដាក់អារម្មណ៍ដាក់បេះដូងអ្នកគ្នានៅក្នុងទាំងអស់អញ្ចឹងអ្នកមើលគឺសប្បាយចិត្តក្នុងការមើលអញ្ចឹងព្យាយាមសរសេរសបុតឲ្យគ្នាណាសបុតស្នេហាក៏ដោយសបុតលើកទឹកចិត្តសបុតអីស្អីគឺយើងក៏សរសេរណាសរសេរជាភាសាបារាំងណាជូនគ្នាទៅវិញទៅមកក្នុងថ្នាក់ហ្នឹងទោះបីយើងមិនទាន់មានប្រអប់សបុតដូចគេក៏ដោយអូខេនេះនិយាយនេះគ្រាន់តែជាការអប់រំខ្លីមួយដែលជានេះឲ្យទាំងអស់ហ្នឹងគឺជាបបធរទូទៅគឺជាទម្លាប់នៃការរស់នៅរបស់ប្រជាជនបារាំងណាយើងគួរតែដឹងខ្លះដែរណានៅពេលខ្លះដែលយើងប្រឡងទៅយើងអត់បានដឹងគេចេញប្រឡងមកយើងអត់អាចឆ្លើយសំណួរគេបានទេអូខេអញ្ចឹង merci à demain